បាទជំរាបសួរពុកម៉ែបងប្អូនដែលតាមដានកំពុងតែទស្សនាការ live វីដេអូនៅតាមបណ្ដាសង្គម Facebook បាទថ្ងៃនេះដែរបាទខ្ញុំបាទចង់ឆ្លើយតបទៅនឹងព័ត៌មានត្រូវពងបាទដែលចុះផ្សាយថាមានការចាប់បញ្ជូនខ្លួនលោកជំទាវមូសុខួរចេញពីពលានជនហោះសវណ្ណភូមិនៃទឹកដីព្រះរាជាណាចក្រថៃចេញទៅប្រទេសទី3វិញបាទវាដូចជាគួរឲ្យអស់សំណើចដែរបាទយើងឃើញហើយថាការគម្រាមកំហែងហើយប្រកាសជាអឡារឹកថាបញ្ជូនដីការដែលចាប់ខ្លួនមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិហ្នឹងគឺបើបញ្ជូនទៅដល់ប្រទេសអាស៊ានទាំង10ប្រទេសហើយហើយជាពិសេសគឺប្រទេសថៃតែម្ដងបាទឃើញស្រាប់ហើយថាដល់ពេលព័ត៌មានផ្សាយមកថាចាប់ខ្លួនចាប់បញ្ជូនខ្លួនលោកជំទាវមូសុហួរចេញពីទឹកដីថៃទៅវិញបាទហើយទៅប្រទេសទី3បាទវាដូចជាគួរអស់សំណើចអានេះគេហៅថាជន់កតុយខ្លួនឯងបាទជន់កតុយខ្លួនឯងហើយព្រោះថាប្រកាសថាចាប់ខ្លួនសាប់តាថៃគេអត់ចាប់ខ្លួនផងបាទហើយផ្សាយព័ត៌មានថាចាប់បញ្ជូនទៅប្រទេសទី3ឯណានោះវិញបាទអញ្ចឹងបានន័យថាថៃគេអត់បានធ្វើតាមសំណើដែលរបបផ្ដាច់ការហ៊ុនសែននឹងឲ្យគេធ្វើឲ្យចាប់បញ្ជូនថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិទៅឲ្យរបបផ្ដាច់ការនឹងវិញទេបាទគឺបញ្ជាក់ច្បាស់ហើយបាទគឺនិយាយចេញពីមាត់ខ្លួនឯងអញ្ចឹងមានកន្លែងណាដែលថាប្រទេសថៃគេនឹងធ្វើតាមបាទចាប់បញ្ជូនទៅពេលណាចេញមកផ្សាយដោយខ្លួនឯងបាទអញ្ចឹងឃើញថាព័ត៌មាននេះគឺជន់កតុយខ្លួនឯងទេបាទហើយយើងដឹងស្រាប់ហើយថាប្រទេសគេគិតគូរពីផលប្រយោជន៍ប្រទេសគេមិនមែនដូចលោកហ៊ុនសែនដែលដឹកនាំប្រទេសសពថ្ងៃនេះគឺធ្វើដើម្បីតែប្រយោជន៍បរទេសអត់មានកត់គូដល់ប្រយោជន៍ប្រទេសជាតិរបស់ខ្លួនទេហើយសម្រាប់ប្រទេសគេធ្វើអ្វីដែលចំណេញដល់ផលប្រយោជន៍ប្រទេសគេបាទបើគេចាប់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិទៅឲ្យរបបផ្ដាច់ការហ៊ុនសែននឹងកាត់ទោសដោយគ្មានកំហុសអីហ្នឹងសួរថាគេដោះស្រាយជាមួយនឹងអន្តរជាតិជាមួយនឹងអង្គការសហប្រជាជាតិយ៉ាងម៉េចកើតបាទប្រទេសគេកំពុងតែកសាងគេឈ្មោះកិត្តិយសរបស់គេហើយដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋគេហើយក៏នៅមានជាច្រើនយ៉ាងទៀតដែលថាពាក់ព័ន្ធនឹងព័ត៌មានចាប់បញ្ជូនថ្នាក់ដឹកនាំក៏ដូចជាលោកជំទាវមូសុហួរបញ្ជូនទៅប្រទេសទី3នឹងដែរបាទយើងនៅតែមានសង្ឃឹមចំពោះច្រកចូលតាមប្រទេសថៃយើងនៅតែមានការចរចាយើងនៅតែសង្ឃឹមថាច្រកតាមប្រទេសថៃនេះគឺជាច្រកអតិភិបបាទជាក់ស្ដែងខ្ញុំលើកពីចំនួន1979ដែលបែកពីសម័យខ្មែរក្រហមមកនោះគឺបាទយួនគឺជាថ្ងៃដែលយួនចូលមកគ្រប់គ្រងទឹកដីប្រទេសកម្ពុជាយើងនៅពេលនោះប្រជាពលរដ្ឋខ្មែរបានភៀសខ្លួនមកជ្រកកោននៅលើទឹកដីថៃបាទជាដំបូងនោះគឺថៃបានចាប់បញ្ជូនមែនបាទខាងអញ្ញត្តិធរថៃហ្នឹងគឺចាប់បញ្ជូនបាទចាប់បញ្ជូនយកទៅចាក់ចោលនៅព្រះវិហារចាក់ចោលនៅជីជីដែនហ្នឹងវិញបាទតែកន្លងមកប្រហែលជាមួយខែពីរខែក្រោយមកឃើញថាមានការចរចាជាមួយអន្តរជាតិជាមួយអង្គការសហប្រជាជាតិដើម្បីផលប្រយោជន៍ប្រទេសរបស់គេអញ្ចឹងថៃគេបានធ្វើដល់ជំរំបាទគេបានតាំងជំរំតាំងអីឲ្យជនភៀសខ្លួនខ្មែរយើងនេះរស់នៅគេមានតាំងពីការឧបត្ថម្ភស្បៀងអាហារបាទមណ្ឌលសុខភាពមានសាលារៀនអីឲ្យជនភៀសខ្លួនឡើងវិញបាទដោយសារអីដោយសារគេចង់បានផលប្រយោជន៍ដល់ប្រទេសជាតិរបស់គេហើយនៅពេលនេះក៏អញ្ចឹងដែរយើងនៅតែមានសង្ឃឹមថាប្រទេសថៃនឹងទទួលយកជំរើសដែលជាឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិយើងនឹងចូលតាមច្រកប្រទេសរបស់គេបាទដើម្បីផលប្រយោជន៍ប្រទេសរបស់គេដែរហើយ
ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយលោកប្រធានសំរងស៊ីដែលត្រូវធ្វើមាតុភូមិនិវត្តន៍នៅថ្ងៃទី9វិច្ឆិកានេះគឺមិនបានបង្កអសន្តិសុខនៅលើទឹកដីប្រទេសថៃទេម្ល៉េះហើយគឺសន្តិសុខនិងអាជ្ញាធរថៃគេមាននិងមានសិទ្ធិមានកាតព្វកិច្ចការពារសន្តិសុខសវត្ថភាពដល់ថ្នាក់ដឹកនាំក៏ដូចជាពលករខ្មែរដែលមកធ្វើការនៅប្រទេសថៃនេះគឺគេមានកាតព្វកិច្ចការពារសវត្ថភាពទាំងអស់បាទម្ល៉េះហើយសូមបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់កុំអស់សង្ឃឹមបាទយើងនៅតែមានសង្ឃឹមថាច្រកតាមប្រទេសថៃគឺជាច្រកដែលជាអធិភាពសម្រាប់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិធ្វើមាតុភូមិនិវត្តន៍នៅថ្ងៃទី9វិច្ឆិកាខាងមុខនេះបាទហើយបើសិនជាมันមានច្រកប្រទេសថៃនឹងมันដំណើរការឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានចូលមាតុភូមិនិវត្តន៍ដោយស្រួលឬមួយក៏มันបានស្រួលឲ្យទេយើងក៏នៅមានមធ្យោបាយច្រើនទៀតច្រកដែលត្រូវចូលនោះគឺមានច្រើនទៀតនៅថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគឺកំពុងតែស្វះស្វែងកំពុងតែចរចាជាមួយនឹងអន្តរជាតិអង្គការសហប្រជាជាតិហើយនឹងក៏ដូចជាជាមួយនឹងរដ្ឋាភិបាលថៃដែរបាទហើយចំណុចនេះហើយអញ្ចឹងសូមបងប្អូនកុំស្ដាប់នៅព័ត៌មានបំផោងបំភ្លៃដែលផ្សាយចេញពីរបបផ្ដាច់ការដែលដឹកនាំដោយលោកហ៊ុនសែនសពថ្ងៃនេះបាទជាពិសេសពួកយើងនៅទីនេះដែលនៅចាំថ្នាក់ដឹកនាំជាន់ខ្ពស់ដែលនឹងធ្វើមាតុភូមិនិវត្តន៍នៅថ្ងៃទី9វិច្ឆិកានេះដែរគឺតាំងចិត្តមុតមមបាទគឺនៅរងចាំតែថ្ងៃចូលទៅទេបាទហើយជាពិសេសពលករបាទតំណាងពលករបាទគឺត្រៀមខ្លួនរួចជាស្រេចហើយកំពុងតែពុះកញ្ជ្រោលឡើងពុះកញ្ជ្រោលឡើងហើយស្របពេលវេលានឹងគិមកដល់បាទសួស្តីបងអចិត្តនៅតែរឹងមាំបាទអរគុណបងបាទអរគុណបាទសុំអានខមមិនបន្តិចសិនបាទបាទជំរាបសួរផងដែរសម្រាប់បងប្អូនដែលកំពុងទស្សនាការ live វីដេអូរបស់ខ្ញុំបាទនេះដែរបាទយើងមានដំណោះស្រាយបងចិត្តដារ៉ូស្មាលបាទយើងនៅតែមានដំណោះស្រាយល្អបាទបាទមានបងប្អូនណាចង់បញ្ចេញមតិយោបល់អីទេបាទចំពោះពាក់ព័ន្ធនឹងបញ្ហានេះដែរអត់តន់ឃើញទេបាទហើយឆ្លៀតក្នុងឱកាសនេះដែរបាទខ្ញុំបាទក៏សូមអំពាវនាវដល់បងប្អូនបាទជាពលករក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបាទត្រៀមខ្លួនទាំងអស់គ្នាសម្រាប់ថ្ងៃ9វិច្ឆិកាគឺជាថ្ងៃផ្លាស់ប្ដូររបបផ្ដាច់ការដោយសន្តិវិធីបាទដោយអហិង្សាតាមបែបលទ្ធិប្រជាធិបតេយ្យបាទសូមតាំងចិត្តឲ្យរឹងមាំស៊ូស៊ូទាំងអស់គ្នាយើងងើបឡើងទាំងអស់គ្នាទើបប្រទេសជាតិយើងផ្លាស់ប្ដូរបាននៅថ្ងៃទី9វិច្ឆិកាខាងមុខដ៏ខ្លីមែនទែនហើយបាទហេឡូបាទហេឡូបាទបាទសួស្តីបាទសួស្តីបាទសួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាបាទបាទចិត្តនៅតែរឹងមាំបាទមានមតិអីចង់បញ្ចេញទេបងអូនបើសិនជាអាចចូលរួមបាន
bạn chăm bong ẹt chốt và có xong triệt ở căn này đấy và xong chuẩn bị chun đo bom ổn bị chia bộ rốt máy tăng o tha oi miền sân không láng pro tha giờ nhom đại chia thân đặc nom chia sự cam với chôn chia bộ lạc co đại รู้ในขนมประเทศไทยนี่ยมบาลตะตูปอมเมียนปีสอบกรุบจรงจรอยหายคือเตรียมแต่ครุ้นโจลตึกนำใบสังครูประเทศเชียร์บอยเยิ้งเวงสังครูลัทธิปเชียร์เถอปไตยสังครูอ่อยเมียนกากรุบสุดมนุษย์ลางเวงมาคืออ่อยเมียนกาพลักดูจัดกุมนาเต้คือดักยาจัดรู้จรอยหายอ๋อโจตามโจไทยเมนเทนอปบาทจำพวกโจโจนั่นคือถนัดดังน้อมก็โดยที่อันตรายชีตกำปองแต่โจจ้าจะมวยนั่งรถทับไปบาลไทยบาทคือสังคมทานังบานโจตามโจในประเทศไทยบาทนี่คือจูนนำดังดอลบงโอนดังออกเดียอ๋อบานเชียบบาทอ๋อบนแห้งจังคอลโจรูแมนมาส่งเอาชีสัญญาเมาส์มาหายมวยเมาส์กับบ้านได้มาสัญจรจังโจมามาออกก้นมาสู้สู้มาเฮลโลทาจันมาสู้สดายมาสู้สดายก้มเพื่อบาปสำได้เปย์โปรอันตรกอดพองบาปอดเมียนเพื่อบาปเพื่อไอเพื่อตกไอกอดเตะบาปสมเอาแต่กอดกรุบลัทธิปเชียถือปัยกรุบชันเตะปเชียโปรอดสมเอาไอกอดกรุบสุดมนุบาปบาปกอดเพื่อบาปจมน้อยแตงออกได้ยืงจองบาปบาคือยังอดเมียนทั่วไอ้กอดเต้บาตุบไปเออยังโจตันี้ก็อดเมียนโจแต่ทั่วไอ้กอดไหนคือโจตันเตรียมเตี้ยไอ้กอดทั่วประมาณจำนวนยังไงบ้านบาน้ำใบยังเมียนสดสไรเพียบยังเมียนลัทธิปเชียเถื่อนไตไอ้บอชนาทดอยสไรตรมตรึงยุติทวตุบาบาจบมันโตอมนายเตี้ยดอยสำเร็จปเชียบรอดชันเตะปเชียบรอดเปิดประกอบบ่าก็ดักนอมประตอเตียตื้อบ่าให้บ่ากอดจังจังกอดเนี่ยเด็ดเนี่ยนั่นคือดักนอมประตอตื้อให้รวมคะแนนเธอรวมคะแนนคะแนนก่อสร้างประเทศเชียร์บ่ายืนตื้อบ่าเมียนตะปนังเต๋อบนให้จุนโปสำลายจุกใจกรุเพลกระสู้สู้บ่าออกก้นสำลายออกก้นนะได้บานจุนโปดาราบ่าจำติดาราขอดจองประเชิงมาเตะตินะบ่าสมจำติดอ๋ออัดเคยกับไลน์แอดจังดารไม่ก็จะจังสมจำติดจำติดนะไม่ใช่มีโดยเชียร์ยังไม่ได้มาดองปะบะมาดองสรูยังไม่ได้จัดมาเลยแอดนั่งอดเมียนตีเคยจำเมียนตับล็อกไม่ชั่งดารอบาทสมไปโตฟองได้บาทมองโอนได้กับพงเตียสนะบาทยมบาทจองไอเมียนมาเตะโยบอยฉลองฉลาอินติกเลยกับพงแต่จบตะคังดาโรสมาละบาทไอแต่จบอัดบานนี่
Đây, chăm tịnh nó đâu. Ok. Khởi nhỏ. Hồ bà liệt bạn số, bạn bà liệt bạn số của bạn bà. bạn liệt số Và không cần tài trong bệnh trình đã bị bay mặt đấy bọn ở dù đấy tại sao nó không mong phơi cả và chẳng bà đừng cũng chơi ấy luôn, chơi chẳng bà hay bà không cần tài trong này dây ông bị bệnh hạ rừng ca vừa tập lập ở bộ mình trai cái nạp bạc sự chết rồi tiền bằng ổn của là có mai dưỡng để rong chăm vừa cho được cái cam chiên nó không ngay tìm bổn bổn với cái cá chăn bổn đập bổn này đời xa bằng ôn khá chân quận miền cao rồi bờ rong ông pi bánh hai rừng ca vừa tập lập tập tam chọn na phẩu na tờ thay cái thay những cái ạ này nhạt bà ơi mình trai thế này chuyện của bộ mai dương rồi gặp bằng ôn của là con những quận bàn tranh tập tam chọn thay đây rồi để bà anh ấy hay nhắm trong lựa lan đầm bay thưa cả chúng mà riệp chun đó bằng ôn nhưng chẳng ắt có mọi miền cả hay khai những cả rồi và róm đại sa thân đại nuông dương cột có bàn phơi cả cho cha đầm mây rồi tập nó trái hay mà giang tết nhom có bàn đập bờ miền hay nắng cứ bàn phơi cả sập sai đầm mây chung đó là cũng phù là diện đầm mây nó sông đó visa ao mình trai chân của bộ rồi và cái nắp bạc sinh chuyện cả tam bát thay đối với hai chắc mà là khi ông cứ thả dương nó tại miền đồng nó sai hay dương nó tại miền không thả bất kỳ thay kia được đo visa từ đó mình trai chân của quốc hội và cái nạp bạc của chiết ao cắt từ tam bất kỳ thay prom tiền bom ôn từ chiều ruột là chỉ cầm có cầm cả đi nâu không bất kỳ thay những quạt bàn om đồng nào lúc bất tiền đây chỉ xong một tí vừa từ lập từ bất kỳ tam chiều vậy đối với hai khi ông khơi cái hậu thả chỉ mình trai nó của ba chiết ở quốc bất tích thấy bà quật bàn sơ xê nơ lưu bận đàn Facebook bọc quật bọc họ chỉ xa chữa đặc nạ bởi xa quật nâng phương ca bởi chung bà tờ đào cổng phù là diễn bởi tế cổng phù là diễn cứ miên tương đọc cách tế đầm bây nâng sơ xông đào visa tờ đào lưu bởi chân sơ tì xong rằng xì nói chứ này hay khi nhóm miên sừng khâm chân bà nó không đồng nọc sai đèl mình trai chân khô rồi bà nạp bà sử dụng quật nâng chlong cắt tờ tam bởi tế thay yên nế rộng tiền bóng phố ôn bị truyền bọt mai dương đại cũng không thể rung chăm dạng đất xa hay nâng cũng không thể chọn bờ trở lập tàu vật tế Campuchia nó không thay đi bổng bồn với chữ cái năm bị bồn là bổng bồn này đối với hai nhóm sắp bài chất dạng khăn đời khơi vật tế đó tế và đối với vật tế thay chỉ đám để khi cũng không thể rộn đồng nó sai khi cũng không thể chư xa chẳng hay nhóm miền sừng khâm hay miền cao sắp bài chất đối bóng chất này dây mê mình chẳng thà và bất tích thái kỳ nâng phát đỏ kỳ nâng rốt ông nó sai ở phụ dưỡng đâm mấy kỳ bán phòng bởi dọc đọc bất tích kỳ đại của bất tích thái này quật nhưng đang hai thả bất tích thái này cũng không tại của rốt này sức thị mà nốt tạm ca sân sông mà rốt bó xã hà rốt ảm rịch và nà quật cũng không là phương tạm xã hà rốt ảm rịch phương tạm mình đa xã hà thiệp ở rốt kỳ đâm mấy phòng bởi dọc này tìm xa chiệt trong bọc kế được chứ nè thái quật nâng quật nâng phương ca tam bằng đa bật tế ở diễn và đôi chiều bật tế ở rốc để thay cư cầm phong tài chập và cực kỳ cầm phong tài chập bật tế ở rốc chia tiếp xa mũi xâm rạp phòng bởi dội đó với chiều bật kế xâm rạp phòng bởi dội đó chiếc kỳ với chân hai khi em xứng khâm thà bật tế thay quật nâng phát đo vì xa đo mình trai chân quốc hợp bọc nạp bạc sử chiếc xlong cắt tam bật tế thay vô là lập tập bật tế cảm chứa dưỡng nó không ngay tì năm pi bốn năm bốn này và khi nhóm miền đất này anh không có đại chúng riệp từ đó bằng ôn đại chỉ phần con nó không bị thay từ chỉ bằng ôn đại phong nặng đâu nó không bị thay này chẳng hay khi nhóm miền đất ngoài trời thế anh ấy thêm to ơi bằng chất bằng to từ tít đó đầm bay chúng riệp chun đó bằng ôn phần là con mai dương từ đôi chia bốn mai dương đại của phong là nặng đâu không bị thay chẳng hay khi nhóm đà rô có xong chúng riệp liền đất này đấy ba số một quân không toàn ai xong mà xua vẫn tách bán đấy nông niêm ông trong chia đầm nang cô là co mà rút đáy chẳng ông trong ai chui mình chạy ban tháp cô là co sọc ngay nó có thua sự cam một kiểu ấy có tổng công tài ở ban tăng chất ấy dạng na sự nhập miệt tập công bị bọn đi đáy mà xong chơi mà lấy cái chóc mà thân chị vốn là ai bà
បាទអរគុណអញ្ចឹងខ្ញុំនឹងធ្វើការបកស្រាយនៅក្នុងសកម្មភាពក៏ដូចជាការធ្វើបេសកកម្មដើម្បីចោះជួបបងប្អូនពលករតាមតំបន់នីមួយៗខ្ញុំបានចោះជាច្រើនបាទចេះជាច្រើនតំបន់ជាច្រើនកន្លែងដើម្បីជួបទៅដល់បងប្អូនពលករធ្វើការសំណេះសំណាលនិងធ្វើការបញ្ជាក់នៅការដែលបងប្អូនប្រជាពលរដ្ឋខ្មែរយើងគាត់បានបដិញ្ញាចិត្តនឹងធ្វើការអមដំណើរលោកប្រធានស្ដីទីសំរងស៊ីវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនៅក្នុងថ្ងៃទី9នោះគឺពួកគាត់បានបដិញ្ញាចិត្តបានសម្រេចបងប្អូនមួយចំនួននឹងគាត់បានឲ្យលេខទូរស័ព្ទឲ្យឈ្មោះឲ្យអត្តសញ្ញាណរបស់គាត់ពិតប្រាកដថាពួកគាត់នឹងបដិញ្ញាចិត្តថាគាត់នឹងអមដំណើរជាមួយនឹងលោកប្រធានស្ដីទីសំរងស៊ីអញ្ចឹងហើយមានបេសកកម្មខ្ញុំជាច្រើនទៀតបន្តនៅក្នុងថ្ងៃមុខនោះទៀតហើយខ្ញុំនឹងជម្រាបជូនដោយសារមួយតំបន់អញ្ចឹងគឺមាននៅឆ្ងាយឆ្ងាយគ្នាអញ្ចឹងហើយខ្ញុំចែកការងារក្រុមពួកខ្ញុំដែលតំណាងឲ្យពលករអញ្ចឹងឲ្យនាំគ្នាដើរធ្វើហើយបងប្អូនណាដែលគាត់ចុះឈ្មោះដើម្បីបដិញ្ញាចិត្តនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញគាត់ចុះឈ្មោះនៅលើក្រដាស់ហ្នឹងហើយគាត់ដាក់លេខទូរស័ព្ទបញ្ជាក់ថាពីការបដិញ្ញាចិត្តរបស់ពួកគាត់យ៉ាងបាច់អហង្ការថាថ្ងៃទី9ពួកគាត់នឹងវិលត្រឡប់ទៅប្រទេសកម្ពុជាជាមួយនឹងលោកប្រធានរដ្ឋាភិបាលរុស្ស៊ីព្រមទាំងអ្វីដែលពួកខ្ញុំបានចុះជួបជាមួយនឹងបងប្អូនពលករនៅតាមតំបន់អបតនឹងខ្ញុំឃើញពីការពុះកំជ្រួលនៃទឹកចិត្តរបស់ពួកគាត់ដែលលះបង់ការងារវិលលះបង់ការងារដើម្បីចំណាយពេលវេលាមកជួបពួកខ្ញុំដែលជាតំណាងនឹងគឺគាត់បាត់បដិញ្ញាចិត្តយ៉ាងបាច់អហិង្សាហើយខ្ញុំមានការត្រេកអរយ៉ាងខ្លាំងហើយសារនេះក៏សូមផ្ដំទៅដល់មន្ត្រីដែលជាមន្ត្រីគណៈបក្សប្រជាជាតិតំណាងឲ្យបងប្អូនពលករដែលពួកគាត់ស្រឡាញ់ប្រទេសជាតិស្រឡាញ់លទ្ធិប្រជាធិបតេយ្យស្រឡាញ់សិទ្ធិមនុស្សអញ្ចឹងហើយពួកគាត់នឹងក៏សូមផ្ញើផ្ដំទៅដល់មន្ត្រីគណៈបក្សប្រជាជាតិទាំងឡាយថាពួកគាត់នឹងបដិញ្ញាចិត្តចូលរួមជាមួយនឹងមន្ត្រីគណៈបក្សប្រជាជាតិដើម្បីវិលត្រឡប់ទៅប្រទេសកម្ពុជាវិញបាទអញ្ចឹងហើយខ្ញុំមានតែប៉ុណ្ណេះឯងបាទបាទសូមអរគុណច្រើនណាបងអូនតារោសម្រាប់ចំណាយពេលវេលាដើម្បីជួបសំណេះសំណាលនិងក៏ដូចជាមហាទីគោចន្ទោប្រាប់ដល់ប្រជាពលរដ្ឋនិងពលករដទៃទៀតបាទហើយដើម្បីឲ្យប្រជាពលរដ្ឋយើងនឹងជឿជាក់ប្រកបក្នុងចិត្តថាលក្ខណៈរួចរាល់ហើយសម្រាប់ថ្ងៃមាតុភូមិនិវត្តទី9វិច្ឆិកាឆ្នាំ2019ខាងមុខនេះបាទអញ្ចឹងហើយគឺសូមបងប្អូនផ្ដល់សេចក្តីសង្ឃឹមមកលើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិក៏ដូចជាពលករបាទយុវជនសកម្មជនប្រជាពលរដ្ឋខ្មែរទាំងអស់ត្រូវតែរួមកម្លាំងគ្នាបាទងើបឡើងផ្លាស់ប្ដូរដោយវិជ្ជមាននៅរបបដាច់ការដែលដឹកនាំបន្តតកូលបាទគិតគូរតែពីផលប្រយោជន៍បាក់ពួកពូចវងតកូលរបស់ខ្លួនបាទអញ្ចឹងគឺត្រូវតែមានសង្ឃឹមមកលើថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិព្រោះថាមានតែគណៈបកសង្គ្រោះជាតិមួយគត់ដែលអាចផ្លាស់ប្ដូរនៅរបបផ្ដាច់ការហើយឈានទៅរកលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនៅកម្ពុជាព្រោះថារបបផ្ដាច់ការសពថ្ងៃនេះมันមានបំណងมันមានចែកតណាណាមួយដើម្បីធ្វើឲ្យប្រជាពលរដ្ឋនឹងទទួលបាននៅសិទ្ធិសេរីភាពរបស់គាត់ពេញលេញទេបាទ9វិច្ឆិកាត្រូវតែបញ្ចប់អំណាចផ្ដាច់ការហ៊ុនសែនបាទ9វិច្ឆិកាយើងងើបឡើងទាំងអស់គ្នាបាទរួមកម្លាំងគ្នាមានតែកម្លាំងរួមគ្នាទេដែលអាចធ្វើឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជាបានក្នុងពេលដ៏ខ្លីខាងមុខនេះបាទសួស្ដីសុផាតបាទបាទសុផាតមានអីចង់ជំរាបជូនបងប្អូនបន្តិចដែរឬមួយក៏អត់បាទបើមានហាយមួយមកបាទអត់មានកន្លែងអេតទេអូខេចាំតិចសផាតបាទបន្តិចទៀតនេះសូមជួបអូនប្រុសជីមផាតបាទគាត់ជាតំណាងពលករមួយរូបដែរបាទអញ្ចឹងសង្ឃឹមថាគាត់នឹងមានពេលវេលាចូលមក
បញ្ជាក់ពីគោលចំហក៏ដូចជាជម្រាបជូនបងប្អូនដែលកំពុងទស្សនាអំពីការដឹកនាំការប្រមូលកម្លាំងពលករដែលអឺចាំជាប់ដៃបាទវាសួរបងសួរបាទជំរាបសួរបាទជំរាបសួរបងបាទសួស្ដីសុផាត់បាទបងបាទជំរាបសួរបងថ្ងៃជាប់ដៃសរសេរអឺឈ្មោះបងប្អូនយើងហ៎បងបាទអញ្ចឹងបាទនៅរកកន្លែងឥឡូវនេះឲ្យឲ្យអង្គុយឲ្យបានស្រួលសិនអត់អីទេនឹងតាមស្រួលណាដើម្បីបាទឲ្យងាយស្រួលដល់អ្នកកំពុងតែទស្សនានឹងស្ដាប់នឹងផងបាទបាទហើយនៅក្នុងនេះខ្ញុំសូមជម្រាបសួរបងប្អូនតាមបណ្ដាញសង្គម Facebook ផងហើយមិញឮច្បាស់ទេបងឡងច្បាស់ច្បាស់អត់អីទេបងបាទបាទសំជើញច្បាស់ចា៎បាទអឺខ្ញុំដើរចេញមកក្រោយសិនព្រោះមិញនៅលើបន្ទប់នៅក្នុងបន្ទប់ពេលល្ងាចបាទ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 អូកន្លែងបឹងអីល្អទេសភាពដំណងណាអញ្ចឹងហើយថ្ងៃនេះបងដាក់ប្រធានបទអីខ្ញុំអត់បានតាមស្ដាប់បងណាបាទប្រធានបទហ្នឹងសំខាន់បដោតសំខាន់ទៅលើព័ត៌មាននៅក្នុងស្រុកដែលតែងតែផ្សាយបំប៉ោងបំភ្លៃហ្នឹងណាដែលផ្សាយថាមានការចាប់ខ្លួនពីសំណាក់អាជ្ញាធរថៃហ្នឹងចាប់ខ្លួនលោកជំទាវមួងសុហួរនៅពលានយន្តហោះសវណ្ណភូមិហ្នឹងដើម្បីបញ្ជូនបញ្ជូនទៅប្រទេសទី3វិញបាទហ្នឹងគឺជាប្រធានបទអញ្ចឹងប្រធានបទហ្នឹងគឺខ្ញុំបានឃើញព័ត៌មានខាងស្រុកខ្មែរដែលព័ត៌មានត្រោពងត្រោព័ត៌មានលៀបពណ៌អីសពគ្រប់បែបយ៉ាងហើយជាព័ត៌មានមិនពិតទេបើយើងស្ដាប់ខាងនៅស្រុកខ្មែរយើងបើស្ដាប់តែមួយខាងតាមដែលអ្វីដែលព័ត៌មានរបស់ហ៊ុនសែនចុះនេះគឺចប់ហើយអញ្ចឹងបងប្អូនមកចង់បានព័ត៌មានពិតព័ត៌មានមិនលំអៀងយើងដូចជាមានទូទោសព្រះអាទិត្យមានវិទ្យុអាស៊ីសេរីឬក៏ព័ត៌មានពិតពិតដែលនិយាយតាមបណ្ដាញសង្គមឡាយរបស់បងប្អូនពលករចំណាក់ស្រុកឬក៏បងប្អូននៅកៅខាង fresh new ព័ត៌មានពួកអា fresh ពុះអីអស់ហ្នឹងវាចប់ហើយអញ្ចឹងព័ត៌មានបាទព័ត៌មានហ្នឹងគេបំពងដើម្បីបំភន់ផ្នែកប្រជាពលរដ្ឋទីមួយគេចង់បំភន់ផ្នែកអន្តរជាតិអញ្ចឹងនៅពេលដែលគេចុះផ្សាយហ្នឹងស្បតែជាព័ត៌មានខ្លាំងខ្លាយទេបងប្អូនអឺខ្ញុំដូចជាបានជួបជំទាវផ្ទាល់ដែរហើយក៏បានជួបតាមប្រព័ន្ធយើងដូចជាប្រព័ន្ធតំណែងតំណងគ្នាហ្នឹងគឺគាត់អត់មានអ្នកណាគេចាប់គេចងអីគាត់ទេបាទជាការពិតហើយបើថៃក៏អត់មានសមត្ថភាពក្នុងការចាប់ឬក៏ថៃនឹងគេធ្វើតាមអនុវត្តទៅតាមលោកហ៊ុនសែនគេអត់ទេនៅក្នុងបណ្ដាប្រទេសអាស៊ានគឺអត់មានសិទ្ធចាប់មន្ត្រីរបស់សង្គ្រោះជាតិទេឥឡូវនេះយើងដឹងហើយថាមកដល់ម៉ោងនេះគេកំពុងតែសហការគ្នារវាងប្រទេសជិតខាងអំពីដំណើរមេតភូមិវត្តហើយដំណើរមេតភូមិនិវត្តរបស់លោកប្រធានស្រីទីសំងស៊ីគឺទៅស្ដារលទ្ធិប្រជាធិបតេយ្យដូចជាវិញបាទដូចជាពីម្សិលមិញខ្ញុំបានផ្ដល់បទសម្ភាសន៍មួយឲ្យ VOD ហ៎បងគឺខ្ញុំនិយាយអំពីផែនការវល់ត្រឡប់ចូលស្រុកវិញហើយគេសួរយើងថាតើការវល់ត្រឡប់ចូលស្រុកហ្នឹងតើបងប្អូនជាពលករហ្នឹងមានការភ័យខ្លាចពីអាជ្ញាធរសមត្ថកិច្ចនៅប្រទេសកម្ពុជាទេខ្ញុំថាអត់មានអីត្រូវខ្លាចទេពលយើងទៅនេះគឺយើងទៅដើម្បីទៅដណ្ដើមសិទ្ធិទាមទារសិទ្ធិសេរីភាពរបស់យើងមកវិញយើងអត់មានទៅដើម្បីផ្ដួលរលំរាជរដ្ឋាភិបាលដោយគណៈបកប្រជាជនគេចោតទេណាបងបាទអញ្ចឹងបាទខ្ញុំមកឆ្លើយតបយកនឹងមេត្រាទី35នៃរដ្ឋធម្មនុញ្ញមេត្រាទី35នៃរដ្ឋធម្មនុញ្ញដែលបានចែងប្រជាពលរដ្ឋទាំងពីរភេទមានសិទ្ធិចូលរួមសកម្មភាពនយោបាយបានតាំងតែមានតាណក្រមន្ត្រីទូតតាចអីគឺយើងចូលរួមបានទាំងអស់អានឹងច្បាប់នៃយើងរដ្ឋធម្មនុញ្ញយើងបានចែងប៉ុន្តែម្ដងមកនេះយើងបានឃើញហើយថាដំណើរមេត្តភូមិនិវត្តរបស់លោកប្រធានស្ដីទីសំស៊ីនៅសល់តែ16ថ្ងៃទៀតទេបាទ16ថ្ងៃទៀតទេដល់ថ្ងៃមែនតើហើយអញ្ចឹងបងប្អូនខ្ញុំសូមអំពាវនាវបងប្អូនប្រជាពលករនៅក្នុងប្រទេសថៃក្តីនៅបណ្ដាប្រទេសនេះក្តីនៅម៉ាឡេស៊ីនៅកូរ៉េនៅជាចាំតឲ្យខ្មែរនៅជុំពិភពលោកទាំងអស់សូមមេត្តាចូលរួម9វិជ្ជាការហើយគុំស្ដាប់តាមកាសែតចុះផ្សាយថាចាប់មូសុហូចាប់អៀងជ័យអៀងចាប់អ្នកណាដែលជាមន្ត្រីរបស់គណៈបក្សសង្គ្រោះជាតិគុំទៅជឿអសោះបាទបើសិនតែយើងឃើញចាប់បញ្ជូនបើករណីចាប់វាមិនដែលចាប់បញ្ជូនទៅប្រទេសទី3ដូចបងថាមិញទេ
តែកាលនេះចាប់វាចាប់ទៅខ្មែរហើយបាទវាចាប់ចាប់បញ្ជូនទៅខ្មែរហើយវាមិនដែរចាប់បញ្ជូនត្រឡប់ទៅប្រទេសទី3វិញវាមិនត្រូវវាមិនត្រូវសាររឿងហើយខ្ញុំក៏បានស្ដាប់លោកតាខាន់សវណ្ណយុមិញណាបាទលោកតាក្តៅមែនតើបាទហើយលោកតាខាន់សវណ្ណយុមិញនិយាយមកគឺនិយាយអំពីឌឺដងផ្លែផ្កាឲ្យលោកប្រធានសំរងស៊ីថាលោកប្រធានសំរងស៊ីនឹងព្រមព្រៀងកាត់ដីឲ្យយូនឲ្យអីរឿងមកសញ្ញាមកអីហ្នឹងគឺឥឡូវនេះគេចាប់ដើមអាមលើកអារឿងចាស់ចាស់បន្តិចបន្តួចដែលពាក់ព័ន្ធតិចតួចហ្នឹងគឺចាប់ដើមលៀបពណ៌ដើម្បីឲ្យខ្មែរហ្នឹងវាយល់ច្រឡំប៉ុន្តែមកដល់ពេលនេះខ្មែរខ្ញុំសង្ឃឹមជឿជាក់យ៉ាងមុតមមថាខ្មែរមិនល្ងងដោយក្រុមពួកអមិយថងក្រុមពួកអត្រោពងដើម្បីលៀបសការៈនៅរបបទីក្រុងភ្នំពេញទេខ្ញុំជឿជាក់ 100% យ៉ាងចឹងហើយសូមបីតែខ្ញុំហ្នឹងក៏ស្ដាប់ដែរក៏តាមដានដែរបាទបងអើបងមានសំណួរចង់ចង់បច្ចៈកន្លែងនឹងបន្តិចដែលថាដែលក្រុមតានោះមិញបាទមិនដឹងស្អីទេប៉ុន្តែចង់និយាយថាដែលចោតបំពោងថាលោកប្រធានសំរងស៊ីកាត់ដីឲ្យយួនតើលោកប្រធានសំរងស៊ីនឹងដឹកនាំប្រទេសពីពេលណាហើយលោកប្រធានសំរងស៊ីនឹងមានសិទ្ធិសញ្ញាកាត់ដីឲ្យយួនដោយពួកវានិយាយចឹងដែរហើយតើប្រជាពលរដ្ឋនឹងគាត់ជឿដែរអត់ចំពោះបងអូនវិញបងអូនយល់ឃើញយ៉ាងម៉េចដែរបាទបាទឥឡូវនេះយើងសួរទៅខាន់សវណ្ណវិញតើសប្តាហ៍ថ្ងៃនេះតើអាណាដែលដឹកនាំប្រទេសយើងសួរអញ្ចេះណាបាទយើងសួរពាក្យខ្លាំងបន្តិចតើនរណាដែលដឹកនាំប្រទេសសប្តាហ៍ថ្ងៃមិនហ៊ុនសែនអញ្ចឹងរាល់កិច្ចការទាំងអស់គឺសម្រាប់ទៅលើហ៊ុនសែនទាំងអស់បាទមិនមែនលោកប្រធានសំរងស៊ីសំរងស៊ីដែលដកបាននៅជន់ទឹកដីខ្មែរឲ្យបានឲ្យទេគឺគាត់នៅតែបារាំងនៅតែកាណាដាឥឡូវនេះគាត់ចេញពីប្រទេសមួយទៅប្រទេសមួយជើងមកដល់ដីផងហើយគាត់មានពេលឯណាទៅកាត់ដីឲ្យយួនមានពេលឯណាទៅចុះកងត្រាជាមួយយួនដូចហ៊ុនសែនស្ងាត់ស្ងាត់ទេអ្នកដែលក្បត់ជាតិគឺហ៊ុនសែនមិនមែនសំរងស៊ីមិនខឹមសង្ខារទេប៉ុន្តែនេះជាការលៀបពណ៌ពីគណៈបកប្រជាជនដើម្បីបន្តអំណាចហើយការលៀបពណ៌នេះគឺយើងដឹងហើយថាប្រជាពលរដ្ឋខ្មែរមកដល់ពេលនេះគាត់មិនមែនមនុស្សសម័យទូរទស្សន៍សោកខ្មៅមនុស្សសម័យហូបបាយក្នុងតឡោកទេមនុស្សសម័យនេះអ្នកឯងនិយាយអីឲ្យនិយាយឲ្យមានផុសតាងជាក់ស្ដែងការពុតផងបើចេះតែនិយាយថាអ្នកនេះក្បត់ជាតិអ្នកនោះក្បត់ជាតិឥឡូវនេះយើងឃើញហើយបន្តបន្តចេញនៃការចាប់ខ្លួនតាមចាប់អ្នកនេះតាមចាប់អ្នកនោះចោតប្រកាន់គេក្រុមទៀមក្រុមភៀវកឬខ្ញុំលើកខាងដើមអញ្ចឹងវាអត់មានអីជាការពុតទេអញ្ចឹងឈប់បានឈប់ទៅតាខណ្ឌសវណ្ណក្ដីគណៈបកប្រជាជនក្ដីកសែត Fresh New A ទាំងអស់ហ្នឹងសូមឈប់បំពងអាព័ត៌មានមិនពិតតែកាលណាយើងសាយព័ត៌មានមិនពិតមុនមកគេស្ដាប់បងណាបាទក្បៅមែនតើបងកាលណាបាទកាលណាបើយើងនិយាយព័ត៌មានមិនពិតណាគេស្ដាប់បានតែមុនមកឯងតែចុងក្រោយគេចាប់ដើមហ่ะចុំនេះព័ត៌មានកុហកតើមុសាតើបោកប្រាស់តើគេស្ដាប់មុនមកគេស្ដាប់ដល់ទីបំផុតទៅគេតាមដានដល់អស់ទៅវាចប់ប៉ុណ្ណឹងហើយអាចដូចខ្ញុំបានសភាអញ្ចឹងនិយាយតែព័ត៌មានពិតមានអីការតាមដានរបស់ខ្ញុំបងប្អូនប្រជាពលរដ្ឋគាត់មានការគ្រប់គ្រងស្រឡាញ់លើកទឹកចិត្តខ្ញុំរហូតដោយសារតែខ្ញុំនិយាយព័ត៌មានពិតប៉ុន្តែចំណែកក្រុមគណៈបកប្រជាជនដែលព័ត៌មានមិនពិតឡាយមកមានអ្នកមើលរហូតដល់មានទូនាទីក្រាក់ធំធំហើយនៅឡាយមកមានអ្នកមើល3 4 7 8នាក់ឯងអញ្ចឹងអានឹងវាអញ្ចឹងដោយសារតែយើងនិយាយព័ត៌មានមិនពិតហើយមកដល់ពេលនេះប្រជាពលរដ្ឋមិនមែនល្ងងទេទូរស័ព្ទព័ត៌មាននៅក្នុងដៃរបស់គាត់អញ្ចឹងបងប្អូនសូមគិតពិចារណាហើយបងមានសំណួរអីសួរខ្ញុំតែខ្ញុំបកស្រាយទៀតបងដល់ក្នុងខមមិនមួយនេះគាត់ថាចុកកោះត្រង់លោកធានសំស៊ីកាត់ឲ្យយួនដែរឬមួយក៏យ៉ាងណាបាទអញ្ចឹងបើសរុបទៅបើអញ្ចឹងមានតែលោកធានសំរងស៊ីកាត់កោះត្រង់ឲ្យយួនអ្នកសម្បទានដីឲ្យយួន99ឆ្នាំបាទសម្បទានឲ្យចិន99ឆ្នាំហ្នឹងគឺអ្នកនាំចិនមកនៅកំពង់សោមអ្នកនាំយួនចូលមកនៅក្នុងស្រុកខ្មែរហ្នឹងគឺសិតតែលោកធានសំរងស៊ីទាំងអស់អញ្ចឹងបើលោកប្រធានសំរងស៊ីមានអំណាចដល់ប៉ុណ្ណឹងបាទយើងមើលឃើញអញ្ចឹងហើយប្រកាសជាអញ្ចឹងមែនអត់ទេបងបាទរឿងកោះត្រល់ហ្នឹងបើតាមខ្ញុំដឹងមានតែទី1គឺមានសម្ដេចហ៊ុនសែនយើងហ្នឹងទី2គឺមានលោកខេមវាសនាហ្នឹងដែរផងដែរដែលខ្ញុំបានដឹងថាលោកខេមវាសនាក៏លើកដៃព្រមជាមួយនឹងលោកហ៊ុនសែនតាំងពីឆ្នាំ2005ហ្នឹងណាបង
អញ្ចឹងហើយរឿងទាំងអស់ហ្នឹងប្រជាពលរដ្ឋបានដឹងហើយបាត់ពីហ្នឹងមកកាលពីមុនហ្នឹងមានហួលអយួនមានហ៊ានអភិវឌ្ឍមានធ្វើអីនៅលើកោះត្រល់ហ្នឹងឡាឥឡូវនេះមិនចូលទេបាទហើយចំនួនបានមកពីកោះត្រល់រាប់ពាន់លានបងប្អូនបើតាមខ្ញុំដឹងតាមដែលខ្ញុំស្ដាប់ព័ត៌មានមកហើយឥឡូវនេះបបពេលលីយួនអភិវឌ្ឍធ្វើពលលានជនហោះក៏ក្រឹកក្រែងអានឹងដោយសារតែហ៊ុនសែនព្រមព្រៀងចុះលើកអានឹងហៅថាបៀបលើកកោះត្រល់ដាក់លើជើងពៀនបកលឲ្យគេបណ្ដោយណាអញ្ចឹងបើមកចតលោកទីសំស៊ីអត់ក៏ហើយប្រជាពលរដ្ឋក៏មិនចតទៅតាមគណៈបកប្រជាជនដែរអញ្ចឹងអត់បានទេបងប្អូនគិតពិចារណាបានច្បាស់នៅកន្លែងនេះគឺអ្នកដែលទទួលខុសត្រូវមានតែលោកហ៊ុនសែនពោជិមីដឹកនាំសប្ដាហ៍ថ្ងៃហើយជាម្ចាស់ប្រទេសដឹកនាំមកពេលនេះគឺយើងដឹងហើយ40ឆ្នាំមកការបាត់បង់នឹងគឺខ្ញុំដឹងតែតម្លាក់កំហុសលើលោកហ៊ុនសែនតែម្នាក់ឯងអត់មានតម្លាក់កំហុសទៅអ្នកផ្សេងដែលអត់កាន់អំណាចទេបាទហើយដូចជាថ្ងៃ9វិច្ឆិកាបាទថ្ងៃ9វិច្ឆិកាបើសិនតែករណីផ្ទុះអាវុធផ្ទុះអីអស់ហ្នឹងគឺខ្ញុំអត់តម្លាក់កំហុសទៅបាត់ដៃទី3តម្លាក់កំហុសទៅកងកម្លាំងប្រដាប់អាវុធយួនកងកម្លាំងប្រដាប់អាវុធចិនខ្ញុំអត់តម្លាក់កំហុសទេខ្ញុំតម្លាក់កំហុសលើលោកហ៊ុនសែនតែម្ដងអញ្ចឹងលោកហ៊ុនសែនត្រូវទទួលខុសត្រូវគ្រប់រឿងទាំងអស់ដែលកើតមានឡើងនៅថ្ងៃ9វិច្ឆិកាហើយថ្ងៃ9វិច្ឆិកានេះបងប្អូនខ្ញុំគិតពិចារណាឲ្យបានច្បាស់ដំណាក់កាលនេះយើងបានយើងមានអន្តរជាតិហើយយើងមានប្រជាពលរដ្ឋគ្រប់បណ្ដាប្រទេសគ្រប់គ្រងគណៈបក្សប្រជាជាតិដំណើរមាតុភូមិវត្តអញ្ចឹងខ្ញុំជឿជាក់ 100% ថាអត់មានករណីផ្ទុះអាវុធអីកើតឡើងទេហើយបើយើងចង់បានអ្វីដែលបាត់បង់ដូចជាពេលនេះយើងដឹងហើយថាមកចំហៀងខាងកើតត្រូវបានយួនយកមកចំហៀងខាងលិចត្រូវបានចិនយកហើយកោះត្រល់កោះកញ្ចក់សេះកោះដែលដីទឹកដែលដីគោកមួយចំនួនដែលបាត់បង់នេះបើយើងចង់បានលវិញយើងជាម្ចាស់ប្រទេសសូមមេត្តា9វិជ្ជាចូលរួមទាំងអស់គ្នាហើយកំហុសគ្រប់យ៉ាងគឺមកពីលោកហ៊ុនសែនតែម្នាក់គាត់អត់មានមកពីខឹមសខាអត់មានមកពីសមរងស៊ីទេពួកគាត់អត់មានការអំណាចបាទបងជាការពិតអញ្ចឹងយើងបកមកប្រធានបទយើងមានសង្គមវិវត្តនឹងវិញចំពោះបងអូននៅក្នុងដៃបងអូនដែលបានដែលបងអូនធ្វើការប្រមូលកម្លាំងជាងគោកម្លាំងពលករសពថ្ងៃនេះដែលអ្នកដែលចុះឈ្មោះមានហត្ថលេខាមានអីដែលថារួមអមដំណើរជាមួយលោកធានសំរងស៊ីហ្នឹងតើបងអូនបានទួលេខថាចំនួនប្រមាណអ្នកហើយបាទដែលទួលេខពិតប្រកបណាបងសូមជួយបញ្ជាក់តិចមកបាទឥឡូវនេះយើងមកដល់ថ្ងៃនេះវា24ដុល្លារបងបាទមកដល់ថ្ងៃនេះហ្នឹងណាបាទ24ដុល្លារឥឡូវនេះយើងវានៅសល់តែ15ថ្ងៃទេបាទ15ថ្ងៃទេអញ្ចឹងការបិទបញ្ចប់របស់យើងគឺចិត្តដល់ថ្ងៃដែលយើងបិទបញ្ចប់ហើយអញ្ចឹងទិន្នន័យដែលយើងទូរលេខនៃទិន្នន័យនៃបញ្ជីបច្ចុប្បន្នភាពមកដល់ពេលនេះគឺយើងមានទិន្នន័យរហូតដល់ជាង200,000អ្នកជាងដែលយើងប្រមូលបានបងបាទជាង200,000អ្នកជាងដែលយើងប្រមូលបានហើយយើងបានក្តោបក្តាប់ហើយយើងនៅមានយុទ្ធនាការចោះជួបតាមតំបន់ចាប់ពីថ្ងៃនឹងតតល់នឹងថ្ងៃទី1បាទទី1វិច្ឆិកាបាទយើងឈប់ហើយយើងចាប់ផ្ដើមរៀបចំយុទ្ធសាស្ត្រចូលស្រុកតំណងអញ្ចឹងមកដល់ពេលនេះគឺខ្ញុំបានបំបែកជាក្រុមជាក្រុមមានប្រធានក្រុមមានក្រុមប្រធានក្រុមការងារយើងតាមតំបន់នេះគឺយើងចោះជុកយ៉ាងសកម្មហើយយើងទៅបង្រៀនពីយល់គាត់ធ្វើម៉េចឲ្យគាត់ព្រមចោះចូលព្រមបកគល់ឈ្មោះនឹងលេខទូរស័ព្ទដើម្បីយើងថ្ងៃហ្នឹងយើងត្រួតស្រួលធ្វើការតំណាក់តំណងដូចជាយើងមានការដំណើរមេតភូវិវត្តហ្នឹងយើងមានដូចជារៀបចំដូចជាឡានក្រុងឡានអីអស់ហ្នឹងគឺយើងមានកញ្ចក់ថវិកាផងដែរបងបាទដើម្បីរៀបចំនេះគឺយើងខ្នាក់ខ្នែងបំផុតយើងអត់មានធ្វើលេងសើចទេហើយខ្ញុំមកដល់ពេលនេះគឺខ្ញុំសម្រាកពីការងារចាប់ពីថ្ងៃនេះតទល់នឹងថ្ងៃ9វិច្ឆិកាខ្ញុំអត់ធ្វើការទេបងខ្ញុំលះបង់មកពេលវេលានេះខ្ញុំសុកចិត្តក្រក្រចោះក្នុងរយៈពេល1ខែហ្នឹងបាទក្រក្រចោះអញ្ចឹងហើយពេលនេះគឺខ្ញុំមានឈ្មោះបញ្ជីបច្ចុប្បន្នភាពច្បាស់លាស់សម្រាប់ប្រមូលទិន្នន័យហ្នឹងទៅបូកសរុបនៅថ្ងៃហ្នឹងហើយយើងនឹងផ្ដល់ពេលវេលាជាក់លាក់ថាយើងទៅថ្ងៃណាហើយយើងត្រូវដើរផ្លូវណាគឺយើងចាប់ផ្ដើមធ្វើតាមផែនការរបស់គណៈបកបាទផែនការរបស់គណៈបកអញ្ចឹងហើយយើងពេលខ្លះកន្លែងខ្លះក៏យើងមិនអាចបើកចំហយើងមិនអាចនិយាយបានកន្លែងខ្លះក៏យើងអាចនិយាយបានគឺយើងប្រាប់ទៅដល់ដូចជាវិទ្យុអសីសេរីដែលតាក់ទងដូចជាខាង VOD ដែលនិយាយអីហ្នឹងគឺខ្ញុំបានផ្ដល់គ
គឺនិយាយអំពីផែនការឬក៏ការប្រមូលកម្លាំងជាងកកម្លាំងពីក្រុមមួយទៅក្រុមមួយគឺសិតតែជាធ្វើដើម្បីជាតិមាតុភូមិយើងមិនមែនធ្វើដើម្បីលោកប្រធានសំអង្ស៊ីមិនមែនធ្វើដើម្បីគណៈបកសង្គ្រោះជាតិតែមួយមុខទេគឺយើងធ្វើដើម្បីជាតិយើងព្រោះជាតិយើងពេលនេះគឺជាឱកាសនិងពេលវេលាចុងក្រោយសម្រាប់យើងទាំងអស់គ្នាហើយយើងទាំងអស់គ្នាត្រូវមានបតបកិច្ចនិងទូនាទីក្នុងនាមយើងជាម្ចាស់ប្រទេសយើងត្រូវមានបតបកិច្ចចូលរួមអត់មានប្រកាន់ថាអូក្រុមនេះឬក៏បកនេះឬក៏បុគ្គលនេះបុគ្គលនោះអត់ទេយើងត្រូវចូលរួមទាំងអស់គ្នាយើងត្រូវចូលរួមលះបង់ទាំងអស់គ្នាបើបងប្អូនមិនបានចូលរួមដូចនៅប្រទេសក្រៅអីក៏ដោយមិនបានចូលរួមយើងអាចចូលរួមតាមរយៈថាវិការតាមរយៈស្មារតីបញ្ញាអីអាហ្នឹងគឺយើងក្នុងលក្ខណៈដែលយើងចូលរួមគឺយើងចូលរួមអញ្ចឹងមិនបាច់ថាខ្ញុំបានទៅមិនបានទៅបងប្អូននៅក្នុងប្រទេសថៃនេះដែលគាត់ត្រៀមខ្លួននឹងទៅនេះហើយដែលមានទិន្នន័យក្នុងដំណៃមកដល់ពេលនេះវាជាង200,000អ្នកជាងនេះហើយយើងនឹងប្រមូលទៅមុខទៀតគឺយើងមានសង្ឃឹមថានឹងមានច្រើនបងប្អូននឹងចូលរួមច្រើនព្រោះយើងឋិតនៅក្នុងភាពឈឺចាប់យើងជាពលករចំណាក់ស្រុកឥឡូវនេះយើងឡើងថាប្រទេសថៃវាកំពុងតែសេដ្ឋកិច្ចកំពុងតែធ្លាក់ផងដែរបាទហើយយើងកន្លែងខ្លះកន្លែងខ្លះក៏បានបងប្អូនក៏ជួបប្រទះនឹងបាត់បង់ការងារអញ្ចឹងឱកាសពេលនេះគឺជាឱកាសដែលយើងត្រូវតែទៅបើយើងចង់មានការផ្លាស់ប្ដូរពិតប្រាកដយើងត្រូវទៅចូលរួមថ្ងៃ9វិច្ឆិកាហើយយើងដល់ពេលយើងបញ្ចប់របបផ្ដាច់ការបានពិតណាស់យើងនឹងមានការងារធ្វើនៅស្រុកខ្មែរដោយលោកប្រធានសំរងស៊ីគាត់អំពាវនាវពីម្សិលមិញអញ្ចឹងហើយការអំពាវនាវរបស់គាត់នឹងវាសមស្របហើយវានៅសល់តែ16 17ថ្ងៃទៀតអញ្ចឹងវាដល់ពេលដែលប្រជាពលរដ្ឋត្រូវគិតគូរហើយថាតើយើងធ្វើការនៅក្នុងប្រទេសថៃយើងធ្វើការបានមួយជីវិតទេហើយចោះដល់ពេលយើងធ្វើការបានឧទាហរណ៍ថាបានមួយជីវិតចោះកូនចៅយើងចំណងក្រោយបងប្អូនយើងតើចំណាក់យើងព្រមចំណាក់ស្រុកយើងសុខចិត្តចំណាក់ស្រុកយើងតើទៀតទេបើយើងមិនសុខចិត្តអាឡៃនឹងហើយយើងត្រូវចូលរួមទាំងអស់គ្នាដល់ពេលដែលយើងចូលរួមទាំងអស់គ្នាបញ្ចប់របបលោកហ៊ុនសែនបានពិតណាស់ការងាររបស់ស្រុកខ្មែរយើងសម្បូរណាស់ពោលពេលនេះយើងដឹងហើយថាចិនយួនវាមិនដើមការងាររត់តាក់ស៊ីពីពេញប្រទេសអានឹងហើយដែលវាមិនដើមការងារយើងដោយសារតែមានដឹកនាំហើយខ្ញុំសូមជម្រាបប្រាប់បងប្អូនសាជាថ្មីម្ដងទៀតបើយើងចង់បញ្ចប់របបផ្ដាច់ការបាទបើយើងចង់បញ្ចប់របបផ្ដាច់ការយើងមើលដូចនៅប្រទេសអាល់សេរីដែលគេទម្លាក់មានដឹកនាំផ្ដាច់ការបានដោយវិធីណាប្រទេសសូដង់ដែលគេទម្លាក់ដោយវិធីណាប្រទេសហ្វីលីពីនគេទម្លាក់ដោយវិធីណាឥឡូវនេះនៅវេនេស៊ុយអេឡាតើគេត្រៀមទម្លាក់មានដឹកនាំផ្ដាច់ការដោយវិធីណាអញ្ចឹងយើងថ្ងៃ9វិច្ឆិកាយើងពឹងលើកម្លាំងពលរដ្ឋកម្លាំងពលរដ្ឋគឺជាកម្លាំងសំខាន់ណាស់សម្រាប់ស្រោចស្រង់ជាតិបើយើងទៅ1 2 100 200អ្នកពីប្រទេសថៃពិតណាស់នៅច្រកប៉ោយប៉ែតបងគេចាប់ហើយបាទខ្ញុំថាអញ្ចឹងមកបាទគេចាប់ហើយបើយើងទៅត្រឹមតែ100 200អ្នក300អ្នកអានឹងពិតណាស់ជីវ័យប៉ាសពតចាប់ម្ដងមួយម្ដងមួយតើអ្នកឯងទៅថ្ងៃនេះទៅអី9វិច្ឆិកាអ្នកឯងទៅធ្វើអីអានឹងគឺអាជ្ញាធរសមត្ថកិច្ចនៅតាមច្រកជាតិគេចាប់ហើយប៉ុន្តែបើយើងទៅចាប់ពី10 20ម៉ឺនឡើងតើគេចាប់យ៉ាងម៉េចបាទអានេះខ្ញុំនិយាយច្បាស់ថ្ងៃហ្នឹងបាទគេចាប់យ៉ាងម៉េចហើយវាយប៉ាសពតក៏វាយមិនទាន់ដែរបើយើងទៅសម្រុកចូលរហូតដល់រាប់ម៉ឺននាក់មិនបាច់ច្រើនទេយ៉ាងថាច្រើនតែ2ទៅ3ម៉ឺនចុះអានេះគេខ្ជិលនឹងវាយប៉ាសពតវិញពេលលើកយើងសម្រុកចូលតែម្ដងអញ្ចឹងបើសិនតែករណីយើងទៅ100 200នាក់ពិតណាស់គេចាប់ដូចគេបង្ហាញខ្នោះបង្ហាញឲ្យយើងគេចាប់មែនព្រោះយើងទៅតិចហើយប្រជាពលរដ្ឋនៅក្នុងស្រុកយើងដឹងច្បាស់ហើយឥឡូវនេះនៅក្នុងប្រទេសខ្មែរយើងវាងើប1គេចាប់1ងើប2គេចាប់2ឥឡូវនេះមកដល់សកម្មជនយុវជនរបស់សង្គ្រោះជាតិតើចាប់ប្រមាណអ្នកហើយបាទ54អ្នកហើយអញ្ចឹងហ៎បងអ្នកដែលជាប់គុកដោយសារតែស្នាដៃលោកហ៊ុនសែនដែលធ្វើយុទ្ធនាការចាប់ខ្លួនសកម្មជនយុវជនរបស់សង្គ្រោះជាតិវាឡើងដល់54អ្នកហើយអញ្ចឹងអានេះគឺថាយុទ្ធសាស្ត្ររបស់ហ៊ុនសែនគឺងើប1វាយមួយងើបមួយវាយមួយអញ្ចឹងពេលនេះយើងរងចាំតែដល់ថ្ងៃ9វិច្ឆិកាគឺពិតណាស់រលកមហាយៈដ៏ធំធេងពីកម្លាំងមហាប្រជាពលរដ្ឋខ្មែរនៅក្រៅស្រុកនិងសម្រុកចូលទៅតាមច្រកណាក៏ដោយយើងមិនប្រាប់ថាច្រកប៉ោយប៉ែតមិនថាឡែមិនថាស្មាច់មិនថាអូនស្មាច់អីទេប៉ុន្តែបើយើងដល់ថ្ងៃទៅគឺយើងទៅធ្វើម៉េចទៅឲ្យបានច្រើនចាប់ពី10 20ម៉ឺនអ្នកឡើងទៅចាប់អត់ការទេពេលហ្នឹងហើយអាជ្ញាធរសមត្ថកិច្ចរបស់លោកហ៊ុនសែនដែលហ៊ានប្រឈមតែតាំងខ្លួនឯងថាឥឡូវនេះត្រៀមកម្លាំងត្រៀមបណ្ដាប្រវត្តិចាំបាញ់ព្រោះថាបាញ់យ៉ាងម៉េចបើយើងទៅដៃទេហ្នឹងយើងទៅដៃទេហើយយើងទៅចង់បានលទ្ធិប្រជាធិបតេយ្យចង់បានសិទ្ធិសេរីភាពរបស់យើងមកវិញយើងមានទៅបានលីអាវុធគ្រប់បែកយុទ្ធភ័ណ្ឌឯណាយើងទៅដៃទេអញ្ចឹងពេលលឹកវាអត់ហ៊ានបាញ់ទេបើសិនតែករណីបាញ់អាហ្នឹងវាស្រួលដែរ
បើបាញ់មួយគ្រាប់អានឹងវាអន្តរជាតិគេស្រួលធ្វើការវិញអានឹងអញ្ចឹងអានេះខ្ញុំបញ្ជាក់អញ្ចឹងប៉ុន្តែខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទេថាវាអត់ហ៊ានបាញ់ទេវាបានតែនិយាយទេបងប្អូនយុទ្ធសាស្ត្រនៃចង់ក្រាញអំណាចរបស់ហ៊ុនសែនគឺវានិយាយដើម្បីបង្ក្រាបពួកយើងឲ្យយើងខ្លាចគំរាមពួកយើងឲ្យយើងខ្លាចដូចជាយើងដឹងហើយមកដល់ពេលលីវាចេញដីកាប្រមាណហើយដីកានោះសំបីតែអាសភាតនេះគាត់គេសួរតសួរដល់ផ្ទះដល់សំបែងសួរថាអាសភាតនេះវានៅឯណាឥឡូវនេះហើយពួកម៉ែខ្ញុំចេះតែប្រាប់អូនៅកូរ៉េនោះនៅកាណាដានោះគាត់ចេះតែប្រាប់អញ្ចឹងទៅបាទឥឡូវនេះខ្ញុំដឹងពិតគាត់ដឹងនៅឯណាផងឥឡូវនេះខ្ញុំមកដល់ពេលនេះនៅថៃវិញហើយបាទថ្ងៃមុនយើងទៅក្រៅមួយរយៈអញ្ចឹងទៅអញ្ចឹងខ្ញុំសូមអំពាវនាវបងប្អូនខ្មែរយើងបើចង់ជួយជាតិពិតប្រាកដ9វិជ្ជការកុំភ្លេច9វិជ្ជការគឺយើងទៅចូលរួមស្ដារលទ្ធិជាតិតៃជាពិសេសយើងចង់ឲ្យប្រទេសកម្ពុជាយើងមានតភូមិវត្តនេះដំណើរការបានល្អហើយយើងពិតណាស់យើងចង់មានការផ្លាស់ប្ដូរបើយើងចង់មានការផ្លាស់ប្ដូរយើងបញ្ចប់របបដាច់ការដោយកម្លាំងពលរដ្ឋយើងមិនមែនធ្វើរដ្ឋប្រហារទេណាបាទសូមបញ្ជាក់បាទបងមានអីទេបងបាទឥឡូវបងចង់បកមកប្រធានបទយើងខាងដើមវិញចង់ឲ្យបងប្អូនបញ្ជាក់បន្តិចពីគោចំហោណាចំពោះព័ត៌មានដែលបំពោងថាចាប់បញ្ជូនថ្នាក់ដឹកនាំគណៈបក្សសង្គមជាតិក៏ដូចជាថៃមិនបើកច្រកឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គមជាតិឆ្លងកាត់ប្រទេសគេទេហើយតើបងប្អូននៅតែសង្ឃឹមថាថ្នាក់ដឹកនាំគណៈបក្សសង្គមជាតិយើងនឹងអាចប្រើផ្លូវច្រកចូលទៅប្រទេសកម្ពុជានឹងគឺតាមច្រកទឹកដីថៃនឹងបានដែរឬក៏អត់បាទសូមអូនចេញជាយបល់មើលចំពោះបងអូនវិញបាទកន្លែងនេះខ្ញុំសូមបើកវងចោច្បាស់តិចពោះមានអ្នកយល់ច្រឡំច្រើនដែរហើយមានអ្នកឆាសູ້ខ្ញុំហើយមានអ្នកផ្ញើសារមកខ្ញុំច្រើនអាគ្រឿងករណីដែលមានព័ត៌មានមិនពិតអីនេះដែលក្រុមរបបដឹកនាំរបស់លោកសាដែលស្បតែព័ត៌មានមិនពិតមកគឺខ្ញុំបានឆ្លើយតបអានេះយើងដឹងហើយថាពេលនេះជំទាវមួយសហគមន៍គាត់ម៉ោថៃលើកដំបូងណាបាទដែលយើងដឹងថាគាត់ម៉ោលើកដំបូងអញ្ចឹងគេមិនតន់អនុញ្ញាតម្ល៉េះទេពេលនេះគេតន់អនុញ្ញាតទេព្រោះយើងមិនតន់បានសហការគ្នាពីមុនហើយគាត់មកដល់ភ្លាមគឺយើងគេពិតណាស់គេមិនតន់ភ្លាមភ្លាមទេឥឡូវនេះគេចាប់ផ្ដើមគេរកវិធីគ្រប់វិធីហើយប្រទេសក្នុងតំបន់គេគិតដែរព្រោះលោកហ៊ុនសែនកំពុងតែធ្វើក៏ក្លឿនសែបគប់ជាមួយចិនបង្កើតតំបន់អភិគមយោធានៅលើសមុទ្ររៀមអានេះវាគ្រោះថ្នាក់នៅក្នុងតំបន់អញ្ចឹងថៃក៏គេគិតដែរពេលនេះគេគិតដែរតើព្រមអនុញ្ញាតឲ្យគណៈដឹកនាំមន្ត្រីជាន់ខ្ពស់របស់គណៈបក្សប្រជាជាតិដូចជាជំទាវមួយសហគមន៍មកជាន់ទឹកដីថៃនេះតើបើមកជាន់វាមានប៉ះពាល់ដល់ថៃអានេះគេគិតថាឥឡូវនេះបើចាត់តែមកជាន់វាអត់មានអីប៉ះពាល់នៅក្នុងថៃទេហើយថៃក៏អត់មានសិទ្ធិអីចាប់មួយសហគមន៍អត់មានចិត្តអត់មានសិទ្ធិអីចាប់មន្ត្រីជាន់ខ្ពស់ដូចលោកប្រធានស្ដីទីសំអង្គក៏ដោយអានេះយើងធ្វើវិធីសាស្ត្រនេះគឺយើងធ្វើមុនដំបូងកិច្ចការទូតមុនដំបូងប៉ុន្តែខ្ញុំសង្ឃឹមជឿជាក់ថានៅពេលដែលយើងធ្វើគេថាភាពចរចាគ្នានិយាយគ្នារវាងថៃនិងខ្មែរនៅក្នុងដឹកនាំរបស់សុខរជាតិខ្ញុំសង្ឃឹម 100% ថាគេនឹងព្រមព្រៀងឲ្យថ្នាក់ដឹកនាំរបស់សុខរជាតិមកតាមទឹកដីថៃជាមិនខានពោលមានតែថៃទេដែលយល់បាទថៃគេអាចនឹងយល់ហើយយើងផ្លូវដែលយើងត្រូវដើរគឺដូចជាមានម៉ាឡេស៊ីប្រទេសដតៃទៀតហើយនឹងប្រទេសថៃប៉ុន្តែខ្ញុំសង្ឃឹមជឿជាក់យ៉ាងមុតមាំថាថៃនឹងបើកផ្លូវបើកច្រកឲ្យពលករហើយនឹងថ្នាក់ដឹកនាំរបស់សុខរជាតិទៅតាមច្រកដែលថៃបើកទៅកម្ពុជាជាមិនខានពោលពេលនេះយើងតំណាក់តំណងគ្នាហើយឥឡូវនេះជំទាវក៏បានតំណាក់តំណងហើយថ្នាក់ដឹកនាំរបស់សុខរជាតិបើតាមខ្ញុំដឹងគឺបានតំណាក់តំណងការទូតរវាងថៃនិងខ្មែរនេះគឺបានល្អប្រសើរហើយយើងសង្ឃឹមជឿជាក់ថាគេនឹងព្រមអនុញ្ញាតឲ្យថ្នាក់ដឹកនាំចូលជាន់ទឹកដីថៃជាមិនខានបាទបងបាទអញ្ចឹងគឺការយល់ឃើញរបស់សភាក៏ដូចជាការយល់ឃើញរបស់ខ្ញុំហើយក៏ដូចជាព័ត៌មានដែលពិតប្រាកដនោះគឺថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិយើងនឹងហើយនឹងមានសហគមន៍អន្តរជាតិដែលកំពុងតែចរចាជាមួយនឹងរដ្ឋាភិបាលថៃដើម្បីស្រួលឲ្យមានការងាយស្រួលសម្រាប់ថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិនឹងធ្វើមេត្តាភូមិនិវត្តនៅថ្ងៃទី9ខែវិច្ឆិកានឹងបាទអញ្ចឹងដោយសារពេលវេលាឃើញថាវែងហើយហើយប្រធានបទយើងនឹងក៏បានរៀបរាប់របស់ឥឡូវនេះហើយណាបាទឥឡូវនេះខ្ញុំសូមបញ្ជាក់កន្លែងនេះបងបងបាទកន្លែងនេះបងកន្លែងនេះបើសិនតែឧទាហរណ៍បើថាថៃវានៅតែរៀងបើថាវាមិនស្របបន្លាយគេយើងដឹងថាមិនមែនថៃមិនមែនមហាអំណាចណាព្រោះថៃវានៅក្រមគេដែរអញ្ចឹងហើយគឺការតំណាក់តំណងគ្នានឹងអាចមានអន្តរជាតិគេមកជួយបំរុងបំរួលដើម្បីឲ្យថ្នាក់ដឹកនាំរបស់យើងនឹងមកតាមច្រកនឹងហើយអញ្ចឹងយើងអត់មានអី
ទៀតទេអញ្ចឹងពេលនេះយើងសង្ឃឹមមកពលករក្នុងប្រទេសថៃសូមតែយើងធ្វើការរៀងខ្លួនដូចជានៅក្នុងប្រទេសថៃយើងសូមមេត្តាតំណាក់តំណងបំផុសបំផុលនឹងយើងនៅមានទូរនាទីនឹងយើងធ្វើបំផុសបំផុលទៅហើយយើងត្រៀមទៅបោះថៃគេនឹងអនុញ្ញាតឲ្យប៉ុន្តែបើពេលនេះគេមិនតន់អនុញ្ញាតក៏ជាយុទ្ធសាស្ត្ររបស់យើងមួយដែរបាទដើម្បីឲ្យរីរដ្ឋាភិបាលថាអូថៃគេធ្វើតាមខ្លួនតាមពុតថៃគេចាចាចាមានអីដល់ប្រចុងក្រោយយើងអត់ទៅដល់ថ្ងៃមកពុះចូលភ្លុកអាហ្នឹងចប់បងហ៊ុនសែនអាហ្នឹងវាចឹងហ៎បងអាហ្នឹងខ្ញុំសង្ឃឹមជឿជាក់យ៉ាងមុតមមថាថៃនឹងផ្ដោតសិទ្ធដល់ទឹកដីការដល់មន្ត្រីជាន់ខ្ពស់របស់គណៈបក្សប្រជាជាតិមកជាន់ទឹកដីថៃជាមិនខានហើយបងដែលធ្វើការនៅក្នុងទីថៃដូចជាបងខាងយុវជនសកម្មជនរបស់សប្រជាជាតិយើងនៅក្នុងប្រទេសថៃយើងត្រៀមទាំងអស់គ្នាជាមួយពលករយើងតំណាក់តំណងគ្នាដើម្បីធ្វើកិច្ចការដើម្បីចូលរួមជួយប្រទេសជាតិយើងទាំងអស់គ្នាបាទសូមអរគុណបងបាទចំណុចនឹងដែរបាទចង់បន្ថែមបន្តិចយើងឃើញហើយថាជាក់ស្ដែងគឺអាជ្ញាធរថៃគេបានដឹងអំពីការធ្វើសកម្មភាពនយោបាយយើងសប្ដងនេះយើងធ្វើការជួបជុំបាទបើតាមអ្វីដែលបងដឹងនោះគឺនៅច្បាប់នៅប្រទេសថៃហ្នឹងក៏គេមិនឲ្យថ្លែងសារនយោបាយមានការជួបជុំថ្លែងសារនយោបាយចំពោះប្រទេសថៃហ្នឹងដែរណាប៉ុន្តែអ្វីគេដឹងនោះដែលយើងជួបជុំគ្នា50 60នាក់ដល់100នាក់អីសប្ដងនេះបាទគេដឹងថាយើងធ្វើនយោបាយនេះគឺធ្វើនយោបាយពាក់ព័ន្ធនឹងប្រទេសកម្ពុជារបស់យើងទេអញ្ចឹងហើយទោះបីគេមិនសបផ្សាយថាគេបើកសេរីឲ្យយើងធ្វើអីអញ្ចឹងមែនប៉ុន្តែគេអត់អើពើគេអត់ធ្វើទុកបុកម្នេញយើងទេឃើញថាយើងធ្វើបានដោយរលូនបាទចំណុចនេះហើយដែលយើងនៅតែសង្ឃឹមនឹងជឿជាក់ថារដ្ឋាភិបាលថៃនឹងស្រមួលឲ្យឆ្នាក់ដឹកនាំគណៈបក្សប្រជាជាតិនឹងបាទធ្វើដំណើរងាយស្រួលមាតុភូមិនិវត្តន៍នៅថ្ងៃទី9វិច្ឆិកាហ្នឹងហើយបាទត្រង់តែថាគេមិនអាចបញ្ចេញអ្វីជាសាធារណៈឲ្យដឹងមុនឬមួយក៏គេមិនបានបង្ហាញផ្លូវយើងថាត្រូវធ្វើចេះធ្វើចេះទេប៉ុន្តែយើងធ្វើអីគេគេអត់ធ្វើទុកបុកម្នេញយើងនេះចំណុចនេះហើយដែលធ្វើឲ្យយើងយល់ថាប្រទេសថៃគេមិនបានធ្វើអ្វីដែលតាមដែលលោកហ៊ុនសែនបណ្ដើមកដូចជាបាត់ចាស់បាត់អីអស់ហ្នឹងឯងគេអត់រវល់ទេយើងឃើញចាក់ដាញ់ហើយបើសិនជាគេរវល់មែនអ្នកមានអីការមានអីនៅទីនេះគេចាប់បញ្ជូនទៅដូចលោកហ៊ុនសែនថាហើយមិនអញ្ចឹងទេបងបាទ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 ជាការពិតហើយយើងមើលសម្ដីហ៊ុនសែនថាស្រែកមកឥឡូវនេះវាស្រែកចូលលក្ខណៈចំមួយខែហើយមានចាប់ពីណាបានពីថៃមួយបានមួយទេអត់ទេអញ្ចឹងឯងវាអត់មានអតិពលទេស្រែកបានតែក្នុងស្រុកនៅខាងអ្នកបឹងអាណានុបឹងកអាណានុប្រទេសថៃកុំសង្ឃឹមថាមានសវត្ថិភាពទៅចាប់បញ្ជូនដែរពីប្រទេសថៃមកវិញមកដល់ខ្មែរវិញឥឡូវសួរមកដល់ពេលនេះស្រែកប្រមាណចំមួយខែជាងហើយសួរថាចាប់ពីណាបានមួយនៅនឹងបញ្ជាក់ច្បាស់ណាថាថៃគេមិនធ្វើតាមលោកហ៊ុនសែនទេបងលោកហ៊ុនសែនឯងអាមានណាទទួលស្គាល់បោះឆ្នោតមកកន្លងមកមានប្រទេសណាទទួលស្គាល់ហ៊ុនសែនមានតែយុវនឹងចិនដែរទទួលស្គាល់ហ៊ុនសែនឯងថាជានាយករដ្ឋមន្ត្រីហើយកូនខ្មែរគ្រប់រូបមានណាទទួលស្គាល់ឬសផាតអីស្អែកហៅខ្លួនឯងថានាយករដ្ឋមន្ត្រីពេលខ្លះហៅកបីទៅណោះអានឹងអញ្ចឹងណាអញ្ចឹងបានតែជាក់ច្បាស់ថាហ៊ុនសែនវាអស់មានអធិបុលអីក្នុងតំបន់នេះហើយបានតែស្រែកបានតែព្រុសតែក្នុងស្រុកឯតោប្រទេសណាជីវោះដីឲ្យដើរហ្នឹងកំសាដល់ម្លឹងហើយនៅអួតក្អេងក្អាងឯដល់ណាទៀតបាទខ្ញុំមានតែប៉ុណ្្នឹងទេបងបាទបាទអញ្ចឹងជាចុងក្រោយស្ថាប័នមានអីជូនពរឬមួយក៏ផ្ដាំផ្ញើលើកកម្លាំងចិត្តដល់យុវជននៅក្នុងប្រទេសក៏ដូចជាប្រជាពលរដ្ឋយើងនៅក្នុងប្រទេសទេសម្រាប់ថ្ងៃទី9វិច្ឆិកាខាងមុខនេះបាទសូមអញ្ជើញបាទខ្ញុំបាទសុផាតជាពលករនៅក្នុងប្រទេសថៃដែលជាយុវជនក្រុមការងារប្រធានតំបន់មួយផងដែរខ្ញុំសូមអំពាវនាវដល់ប្រជាពលករនៅក្នុងប្រទេសថៃសូមមេត្តាបងប្អូនបើចង់មានការផ្លាស់ប្ដូរពិតប្រាកដសូមមេត្តាបងប្អូនរៀនពិចារណាហើយគិតឲ្យបានច្បាស់តើប្រទេសជាតិយើងវាធន់ធ្ងរដល់កម្រិតណាទៅហើយហើយនៃទឹករបស់ខ្មែរយើងតើវារួញតូចប៉ុណ្ណាហើយអញ្ចឹងសូមមេត្តាបងប្អូនគិតឲ្យបានច្បាស់មុននឹងសបាយព្រឹកខ្លួនទៅតាមដែលយើងរស់នៅតាមប្រទេសនីមួយមួយថាអូរស់ស៊ីរស់ប៉ុណ្ណេះបានហើយមិនបាច់ទៅខ្វល់ខ្វាយរឿងជាតិអីទេទុកឲ្យអ្នកនយោបាយទៅបងប្អូនគិតអញ្ចឹងខុសហើយអញ្ចឹងបងប្អូនសូមមេត្តាគិតត្រឡប់ឡើងវិញតើប្រទេសជាតិយើងពេលនេះលោកហ៊ុនសែនដឹកនាំទៅរកគ្រោះមហន្តរាយគ្រោះថ្នាក់ហើយអញ្ចឹងហើយ9វិជ្ជការសូមបងប្អូនចូលរួមមកបានច្រើនប៉ះកដើម្បីបញ្ចប់របបផ្ដាច់ការទាំងអស់នេះរបបផ្ដាច់ការលោកហ៊ុនសែនមានតែកំពុងប្រជាពលរដ្ឋទេទើបបញ្ចប់របបផ្ដាច់ការបានខ្ញុំមានប៉ុណ្ណេះទេសូមជូនពរបងប្អូនជួបប្រទេសនឹងពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងបរិភិណៈកំបីអាខានឡាយបាទជួបគ្នានៅពេលឱកាសក្រោយបាទសូមអរគុណបាទអរគុណច្រើនបាទចំពោះបងប្អូនលោកបាទបាទបាទហើយពេលវេលាបាទមានបាយដើម្បីជួបរួមណាបាទសូម
អរគុណច្រើនបាទបាទជាចុងក្រោយនេះដែរខ្ញុំបាទក៏មានតែពាក្យបាទជូនពរដល់បងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងពិភពលើកទឹកចិត្តឲ្យរួមកម្លាំងគ្នានៅថ្ងៃទី9វិច្ឆិកានេះងើបឡើងទាំងអស់គ្នាបាទដើម្បីប្រទេសជាតិរបស់យើងទាំងអស់គ្នាដើម្បីសិទ្ធិសេរីភាពរបស់យើងទាំងអស់គ្នាដើម្បីប្រជាធិបតេយ្យនៅប្រទេសកម្ពុជាយើងទាំងអស់គ្នាបាទរួមគ្នានៅក្នុងថ្ងៃទី9វិច្ឆិកាបាទបដូររបបផ្ដាច់ការជាវិជ្ជមានបាទសូមអរគុណច្រើនបាទសូមជម្រាបលាបាទ